បន្ទាប់ពីមានការសម្លាប់មេដឹកនាំ Hezbollah លោក Hassan Nasrallah នៅក្នុងការវាយប្រហារតាមអាកាសកាលពីថ្ងៃទី27ខែកញ្ញាអ៊ីស្រាអែលត្រូវបានគេរាយការណ៍មកថាបានចាប់ដើមធ្វើការលុកលុយដីជាអ្វីដែលគេមានកំណត់ចូលទៅក្នុងប្រទេសលីបង់កាលពីថ្ងៃអង្គារសិលមិញនេះអ៊ីរ៉ង់បាញ់កំជ្រួចផ្លោមួយគ្រាប់ទៅកាន់អ៊ីស្រាអែលក្នុងការសងសឹកចំពោះការសម្លាប់លោកណាស់រ៉ឡោះនិងមានការសង្ស័យថាបានសម្លាប់ប្រមុខក្រុមហាម៉ាស់លោកអ៊ីស្ម៉ាអែលហានីយ៉ានៅក្នុងទីក្រុងតាហ្រ៉នកាលពីថ្ងៃទី31ខែកក្កដាការវិវត្តទាំងពីរនេះបាននាំតំបន់នេះកាន់តែខិតទៅជិតលទ្ធភាពនៃសង្គ្រាមទាំងស្រុងនៅក្នុងសេចក្តីថ្លែងការណ៍មួយក្រុមមន្ត្រីបានពិពណ៌នាសកម្មភាពរបស់ពួកគេថាជាការវាយឆ្មក់ដីមានកំណត់ធ្វើមូលដ្ឋាននីយកម្មនិងគោលដៅនៅភៀកខាងត្បូងប្រទេសលីបង់ក្នុងគោលបំណងរុះរើហេដ្ឋារចនាសម្ព័ន្ធយោធារបស់ Hezbollah ដែលពួកគេចាត់ទុកថាជាការគំរាមកំហែងដល់អ៊ីស្រាអែលភៀកខាងជើងយោធានិយាយថាខ្លួនកំពុងធ្វើសកម្មភាពលើការស៊ើបការសម្ងាត់សំដៅលើទីតាំងនិងហេដ្ឋារចនាសម្ព័ន្ធ Hezbollahនៅភៀកខាងត្បូងនៃប្រទេសលីបង់អង្គការនេះនិយាយថាគោលដៅទាំងនេះស្ថិតនៅក្នុងភូមិដែននៅជិតព្រំដែននិងបង្កការគំរាមកំហែងភ្លាមៗដល់សហគមន៍អ៊ីស្រាអែលនៅភៀកខាងជើងអ៊ីស្រាអែលកាលពីថ្ងៃអង្គារម្សិលមិញយោធាអ៊ីស្រាអែលបានអំពាវនាវទៅដល់អ្នកស្រុកនៅតំបន់ជិត20នៃភៀកខាងត្បូងនៃប្រទេសលីបង់ឲ្យជម្លៀសចេញ IDF ឬ Israel Defense Forces ឬកងកម្លាំងការពារអ៊ីស្រាអែលមិនចង់ធ្វើបាបអ្នកនោះទេហើយដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនអ្នកត្រូវតែជំនះផ្ទះរបស់អ្នកចេញជាបន្ទាន់នេះជាការលើកឡើងរបស់លោកអាន់វីចាអាន់ត្រាអ៊ីអ្នកនាំពាក្យកងទ័ពអ៊ីស្រាអែលលោកអាន់ត្រាអ៊ីបានបន្ថែមថាអ្នកត្រូវតែធ្វើដំណើរភ្លាមៗទៅភៀកខាងជើងនៃទន្លេអាល់អាវ៉ាលីនៅជិតទីក្រុងឆ្នេរសមុទ្រស៊ីដុនទោះបីជាយ៉ាងណាក៏ដោយ Hezbollah បាននិយាយថាគ្មានទីហ៊ានអ៊ីស្រាអែលបានឆ្លងចូលទៅក្នុងប្រទេសលីបង់នោះទេអ្នកនាំពាក្យក្រុម Hezbollah និយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាក្រុម Zines អះអាងថាកម្លាំងកាន់កាប់អ៊ីស្រាអែលបានចូលទៅក្នុងប្រទេសលូបង់នោះពុំមែនជាការអះអាងពិតនោះទេលោកបន្ថែមថាមិនទាន់មានការប៉ះទង្គិចគ្នាដោយផ្ទាល់ណាមួយរវាងក្រុមអ្នកតស៊ូ Hezbollah និងកងកម្លាំងកាន់កាប់អ៊ីស្រាអែលនៅឡើយទេកងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសលីបង់ក៏បាននិយាយកាលពីថ្ងៃអង្គារម្សិលមិញផងដែរថាមិនមានការលុកលុយដីកើតឡើងនៅភៀកខាងត្បូងនៃប្រទេសលីបង់នោះទេមន្ត្រីអ៊ីស្រាអែលចង់ឲ្យក្រុម Hezbollah ដកកងទ័ពរបស់ខ្លួននៅភៀកខាងជើងនៃទន្លេលីតានីចម្ងាយប្រហែល18គីឡូម៉ែត្រពីព្រំដែនអ៊ីស្រាអែលដែលនឹងអនុញ្ញាតឲ្យជនស៊ីវិលអ៊ីស្រាអែលដែលបានផ្លាស់ទីលំនៅត្រឡប់ទៅផ្ទះរបស់គេវិញនៅជិតព្រំដែននេះបើយោងតាមការចុះផ្សាយនៅលើគេហទំព័រអារ៉ាប់នៅថ្ងៃទី22ខែតុលាឆ្នាំ2024នេះលោកហ្វីរ៉ាម៉ាស់សាត់សហការីជាន់ខ្ពស់នៅវិទ្យាស្ថានមជ្ឈមណ្ឌលជឿជាក់ថាទំនងជាមានគោលដៅសង្គ្រាមរបស់អ៊ីស្រាអែលច្រើនជាងគោលដៅដែលបានបញ្ជាក់គឺដើម្បីបញ្ជូនជនជាតិអ៊ីស្រាអែលប្រមាណជា 60,000 នាក់ត្រឡប់ទៅផ្ទះរបស់ខ្លួនគេវិញនៅភៀកខាងជើងទោះបីជាយ៉ាងណាក៏ដោយអ្វីដែលយើងកំពុងធ្វើសាកសួរគឺជាអ្វីដែលទូលំទូលាយជាងនេះជុំវិញរឿងនេះដែរសហគមន៍អន្តរជាតិបានព្រមានម្ដងហើយម្ដងទៀតថាប្រឆាំងទៅនឹងការកើនឡើងបន្ថែមទៀតដោយបារម្ភថាវាអាចធ្វើឲ្យតំបន់ទាំងមូលធ្លាក់ចូលទៅក្នុងភាពវឹកវរ